បាទសួស្តីបងប្អូនបាទខានធ្វើវីដេអូយូរមួយយ៉ាបាទឥឡូវធ្វើវីដេអូផុសតាម YouTube វិញបាទនេះប្រភេទកូនសេះឡាប់បឺតទំយកចេញពីមេព្រឹងមិញបាទនេះទំយកចេញពីសបុកព្រឹងមិញបាទអានេះប្រភេទសេះព្រីផ្លាយបាទធំឡើងតាមម្ចាស់បាទឡាប់បឺតនេះយើងចាំប៉ុណ្ណឹងវាស្គាល់យើងតាមម្ចាស់តាមយើងបាទធំឡើងយើងដើរទៅណាទៅណីវាហៅតាមយើងបាទតិចតួចបាទស្អាតនេះសេចនេះតិចតួចស្អាតស្អាតបាទសម្រាប់បងប្អូនចង់បានអាច call មកបានបាទលេខទូរស័ព្ទ0887750388697786បាទនិង0953322122បាទកូនសេចឡាប៊ឺស្អាតបាទឈូតបាទប្រភេទប្រភេទសេកតូចតូចតែវាស្អាតបាទនឹងតាមម្ចាស់សេកនេះបាទតាមម្ចាស់ធំឡើងបាទ